អ្វីដែលយើងជជែកនៅថ្ងៃនេះគឺភាពការកសាងឯករាជ្យភាពម្ចាស់ការលើវាសនាខ្លួនឯងយើងដើម្បីជជែកបញ្ហានេះយើងត្រូវតែយល់ពាក្យអ្វីដែលជាពាក្យថាឯករាជ្យភាពពាក្យឯករាជ្យភាពនេះគឺមិនមែនតែបុគ្គលទេសូម្បីតែប្រទេសសូម្បីតែសហគមន៍ក៏ទាមទារចង់បានឯករាជ្យភាពរបស់ខ្លួនដែរឯករាជ្យភាពទាំងស្មារតីឯករាជ្យភាពទាំងហិរញ្ញវត្ថុឯករាជ្យភាពទាំងទំនាក់ទំនងឯករាជ្យភាពទាំងការបញ្ចេញមតិយោបល់ដើម្បីសហគមន៍របស់ខ្លួនឬក៏ដើម្បីខ្លួនឯងអញ្ចឹងពាក្យឯករាជ្យភាពឯករាជ្យភាពនេះគឺសំខាន់ហើយមានដែលខ្ញុំយល់ថាវាជាសេរីភាពដែលមិនពឹងផ្អែកនរណាមួយមនុស្សម្នាក់ម្នាក់ចង់ធ្វើអ្វីចង់សម្រេចអ្វីចង់និយាយអ្វីគឺដោយខ្លួនឯងដោយចិត្តរបស់ខ្លួនដោយសកម្មភាពរបស់ខ្លួនមិនបាច់ទៅសួរជាយោបល់ទៅអ្នកណាម្នាក់ហើយមិនបាច់ទៅយល់ថាការធ្វើរបស់ខ្លួននេះវាប៉ះពាល់ទៅនរណាម្នាក់មួយទីគឺមិនធ្វើអញ្ចឹងទេគឺយើងធ្វើអ្វីៗមួយគឺដោយសារខ្លួនឯងគ្រប់គ្រងខ្លួនឯងហើយគ្មានអ្នកដទៃមកអាចបញ្ជាទៅលើយើងបានគឺគ្មានអ្នកណាមួយអាចមកប្រាប់យើងគប់វាផ្លូវឲ្យយើងដើរទេគឺយើងខ្លួនយើងចង់បាននេះហើយឯករាជ្យភាពនេះគឺមនុស្សម្នាក់ម្នាក់ចង់បានដាច់ខាតព្រោះអីវាជាសម្បត្តិមួយរបស់មនុស្សឯករាជ្យខ្ញុំជឿថាវាជាសម្បត្តិមួយរបស់មនុស្សទាមទារឯករាជ្យរបស់ខ្លួនដើម្បីគ្រប់គ្រងទៅលើវាសនារបស់ខ្លួនមនុស្សចង់បញ្ចេញសមត្ថភាពចង់បញ្ចេញសមត្ថភាពចង់បញ្ចេញបើពីខ្ញុំរកនៅពាក្យនឹងទៅក៏ប៉ុន្តែវាចង់បញ្ចេញជាទេពកោសលសមត្ថភាពនិងទេពកោសលរបស់ខ្លួនបាទមានសមត្ថភាពនិងទេពកោសលដើម្បីឲ្យខ្លួននឹងបានទទួលនៅជោគជ័យដោយខ្លួនឯងហើយមនុស្សមានមោទនភាពណាស់ដែលខ្លួនមានឯករាជ្យភាពខ្លួនម្ចាស់ការនៅខ្លួនឯងហើយខ្លួនកសាងខ្លួនរបស់ខ្លួនបានជោគជ័យខ្ញុំចង់ចែករំលែកអំពីខ្លួនខ្ញុំបន្តិចហើយយើងសូមអភ័យទោសថានេះមិនមែនថាវេទិកាមួយដែលលើកអំពីប្រវត្តិខ្ញុំយកមកចែករំលែកទេតែខ្ញុំគួរតែចែករំលែកនៅពេលនេះដើម្បីឲ្យដឹងថាអ្វីដែលទៅជាឯករាជ្យភាពហើយម្ចាស់ការខ្លួនឯងខ្ញុំអាយុពិតប្រាកដរបស់ខ្ញុំកើតនៅឆ្នាំ1964នៅឆ្នាំ1964ខ្ញុំកើតបាន6ឆ្នាំត្រូវរដ្ឋប្រហារគឺរដ្ឋប្រហារឆ្នាំ70នៅពេលដែលរដ្ឋប្រហារឆ្នាំ70ហ្នឹងគឺឪពុករបស់ខ្ញុំគាត់ជាគ្រូបង្រៀនគាត់នៅភ្នំពេញគាត់ឡើងមកធ្វើការងារនៅភ្នំពេញម្ដាយរបស់ខ្ញុំនៅឯខេត្តព្រៃវែងខ្ញុំមានស្រុកកំណើតនៅព្រៃវែងដោយអាដាមដែរបាទហើយយើងបានបែកគ្នាពេលហ្នឹងគឺចែកជាពីរម្ដាយខ្ញុំគ្រប់គ្រងដោយខ្មែរក្រហមតំបន់មួយដែលយើងកាលនោះយើងអត់យល់ថាខ្មែរក្រហមទេយើងហៅតំបន់រំដោះហើយពួកខ្ញុំនៅភ្នំពេញខ្ញុំគ្រួសារខ្ញុំព្យាយាមរយៈពេល3ឆ្នាំដើម្បីរត់មករកពួកខ្ញុំតរហូតដល់ឆ្នាំ1173បានខ្ញុំមករកឪពុកបានហើយរស់នៅជាមួយឪពុកបានតែ2ឆ្នាំបែកគ្នាទៀតខ្ញុំនឹងត្រូវទៅនៅកងចល័តកុមារហើយយើងជាផ្នែកមួយនៃកងចល័តកុមារដែលលើកអាងទឹកកពីងពួយយើងរាល់ថ្ងៃនេះដែលពួយខ្ញុំមកដល់ភ្នំពេញបានតែប្រហែលខែទៅពុកគាត់ទៅផ្លាស់ទៅធ្វើការនៅបាត់ដំបងក៏ផ្លាស់ទៅជាមួយគាត់អញ្ចឹងគឺខ្ញុំទៅនៅកងចល័តកុមារទៀតបែកពីឪពុកបែកពីម្ដាយទៀតកាលមុននៅជាមួយម្ដាយដល់អាយុឆ្នាំ75ហ្នឹងខែប្រហែលជាខែ9ខែ10គេប្រមូលទៅកងចល័តកុមារបាយតទៀតបាយពីឪពុកម្ដាយទៅនៅកងចល័តកុមារខ្ញុំជួបឪពុកខ្ញុំវិញនៅក្នុងឪពុកម្ដាយវិញគឺនៅខែមករាដើមខែមករាខ្ញុំចាំមិនច្បាស់
ดยสาปกพิมนั่งเถื่อนบานปูจับตั้งเป้าอุ่นติดตามหาปีกองจะหลักมามาจุ่มอยู่หมดกอดม้าตัวแบบรบดอกโจลตั้งกองตัวเป็นนามโจลตั้งยื่นบานรวดใจมาเนื้อจมูกกอดบานตีฉน้ำเวิลมันเอาเนื้อขนมปิ้งเรียนเนื้อขนมปิ้งได้ครูนไอต่อติดคือช่างรู้เนื้อได้ครูนไอคือเอาไว้เอาไว้คือช่างรู้เนื้อได้ครูนไอเป็นได้ฉน้ำมาป้อนผมบนร้อยช่างจำฉบับขายดอกฉน้ำมาป้อนมันร้อยแปดสิบมุ้ยช่างมันเอาขนมปิ้งเป็นนุ๊กคือมาได้ช่างเอาประมาร้อยห้าสิบเรียนขนมมุ้ยขายให้ก่อดอกพรำกิโลให้ช่างรู้เนื้อได้ครูนไอช่างรู้เนื้อช่างมุ้ยบองปอนជាមួយមិត្តភ័ក្តិខ្ញុំដើម្បីគ្រប់ចំណាយក្នុងការចាយបួយ150រៀលវាតិចណាស់មិនដែរមិននឹងធ្វើម៉េចបើជីវភាពអញ្ចឹងយើងត្រូវតែរកប្រាក់រកខ្លួនឯងខ្ញុំរស់នៅដោយ independent គឺខ្ញុំអត់មានឪពុកម្ដាយណាមកណែនាំទេគឺយើងកសាងភាពឯករាជ្យតាំងពីនោះមកយើងមានឯករាជ្យភាពខ្លួនឯងក្នុងការសិក្សាក្នុងការជ្រើសរើសក្នុងការសេពគប់មិត្តភ័ក្តិក្នុងការជ្រើសរើសមុខរបរឬមុខរបរបន្ថែមដោយខ្លួនឯងគឺយើងមិនបានការជ្រុំជ្រែងពីឪពុកម្ដាយច្រើនទេក្នុងមួយឆ្នាំយើងអាចជួបគាត់បានប្រហែលជា2 3ខែនៅទៅពីខែវ៉ាកងដែលយើងឆ្លៀតពេលទៅលេងផ្ទះប្រហែលជា2ខែតែប៉ុណ្ណឹងក្រៅពីហ្នឹងគឺយើងនៅរស់នៅដល់ខ្លួនឯងហើយខ្ញុំជម្រាបតាមត្រង់ខ្ញុំតាំងពីកើតរហូតដល់ឪពុកចែកឋានទៅវិញប្រហែលរស់នៅជាមួយគាត់អត់បានបើយើងបោកបញ្ចូលគ្នារយៈពេលបោកបញ្ចូលគ្នាអត់បាន10ឆ្នាំគឺលោកចែកឋានទៅវិញហើយហើយខ្ញុំហ្នឹងគឺរស់នៅដល់ខ្លួនឯងហើយក្រោយពីរៀបអាពាហ៍ពិពាហ៍មកទៀតគឺខ្ញុំពឹងផ្អែកទៅលើខ្លួនឯងទាំងស្រុងខ្ញុំបញ្ចប់ការសិក្សាឆ្នាំ1991ហើយជាមន្ត្រីរាជការក្រសួងសេដ្ឋកិច្ចរញ្ញថុកនៅពេលនោះហើយរហូតដល់ឆ្នាំ96បានខ្ញុំត្រូវបានក្រុមហ៊ុនឯកជនគេអញ្ជើញមកធ្វើការនៅវិស័យឯកជន96ហ្នឹងខ្ញុំមកធ្វើការនៅផ្នែកឯកជនរហូតដល់ឆ្នាំ2007បានមានផលពិសារចូលជាទីប្រឹក្សារាជរដ្ឋាភិបាលតាមរយៈសកម្មភាពសង្គមមួយចំនួនដែលថ្នាក់ដឹកនាំកត់សម្គាល់ហើយក៏ផ្ដល់កិត្តិយសនេះឲ្យខ្ញុំអញ្ចឹងខ្ញុំសរុបមកខ្លួនខ្ញុំក្រោយពីរៀបអាពាហ៍ពិពាហ៍មកក៏មានភាពលំបាកយើងអត់មានអីមានអាពាហ៍ពិពាហ៍ព្រមមានកូនព្រមហើយបន្ទាប់មកយើងមកនៅពីអ្នកប្តីប្រពន្ធបូកជាមួយកូនមួយហើយយើងដុតឈៀងប្រេងកាតគេអត់ទាន់មានភ្លើងទេមានកូនផ្ទះឈើទូចមួយរស់នៅដោយខ្លួនឯងហើយខ្ញុំធ្វើការពេលនោះគឺធ្វើការច្រើនខ្ញុំធ្វើការឲ្យវិស័យឯកជន part time កាលនោះខ្ញុំជាបើនិយាយទៅខ្ញុំជាទីប្រឹក្សាពន្ធសម្រាប់ឲ្យវិស័យឯកជនគឺខ្ញុំបិទបញ្ជីពន្ធដារឲ្យក្រុមហ៊ុនឯកជន6 7អញ្ចឹងទៅគេឲ្យប្រាក់ខែជាប្រចាំធ្វើការងារពន្ធដារគេយើងបានរកចំណូលពីនោះមកធ្វើការងាររដ្ឋផងមុនដែលយើងចូលផ្ដាច់ចេញគឺយើងធ្វើការងាររដ្ឋបូកនឹងការងារឯកជនប្រចាំtime បន្ថែមដើម្បីឲ្យយើងមានជីវភាពទូទៅអញ្ចឹងខ្ញុំចង់បញ្ជាក់ថាខ្ញុំមានឯករាជ្យភាពរបស់ខ្ញុំក្នុងការចិញ្ចឹមជីវិតក្នុងការបណ្ដុះបណ្ដាលខ្លួនឯងខ្ញុំកសាងឯករាជ្យភាពនេះតាំងពីក្មេងតាំងពីទូចមកមិនបានត្រូវបានឪពុកម្ដាយដែលថាខ្ញុំដើមឲ្យខ្លាំងខ្លាណានោះទេគឺមិនបានទេដោយសារតលៈទេសៈនៃប្រទេសជាតិវាអញ្ចឹងមកហើយអញ្ចឹងយើងត្រូវតែរស់នៅដោយឯករាជ្យដល់ខ្លួនឯងហើយយើងធ្វើការក៏ដើម្បីខ្លួនឯងហើយយើងអភិវឌ្ឍខ្លួនឯងរហូតដល់ពេលនេះគឺខ្ញុំជឿថាភាពឯករាជ្យនិងភាពម្ចាស់ការក្តាប់លើវាសនាខ្លួនឯងនេះគឺខ្ញុំបញ្ជាក់ថាខ្ញុំខ្លួនខ្ញុំមួយអាចធ្វើអញ្ចឹងបានគឺយើងមិននេះទេហើយឥឡូវនេះចំពោះក្រុមហ៊ុនរបស់ខ្ញុំជាក្រុមហ៊ុននៅក្នុងស្រុកតែយើងបង្រីកទៅប្រទេសជិតខាង
ให้ยังมีจำนวนสดประจำชั้นแต่งประเทศจัดทางโบกแต่งในกรุ๊ปยังแต่งมูลมีนป่าพายเชียมาดมชั้นนี้อาจดอลจัดสับเปลี่ยนเวลาจำนวนสรุประบบกรมหุ่นเนี่ยเชื่อมีนบกหลักเชียงใบรอยเนี่ยให้ก็ดูคะแนนได้ชั้นก่อสร้างไอเกรียดในขนมกรมหุ่นระบบย้ำกรมหุ่นบอกชั้นมุ้ยชั้นเปลี่ยนมุ้ยออโต้พายล์ตปีออโต้พายล์ตนี่คือดีพาร์ตเมนต์มุ้ยมุ้ยเนี่ยดังนอมมุ้ยมุ้ยคือกดอัดเช่ากดอัดห่อกดอัดบัญชีในขนมกรมหุ่นระบบครูนบานคือเพียงเอาบังเรียนกวาดกวาดก่อสร้างไอกริชตรงกาทูสกัดได้สำหรับจัดระบบกวาดดำใบกรมหุ่นจังยื่นต่างออกนี้ยื่นประดอกประดาลกวาดไอกริชกวาดเช็คให้กวาดอัดออโต้พายล์ตบ้านให้กรมหุ่นอัดทูดำนาเลื่อนบานยื่นอัดบินหลักเพียบใจเอ็มเล็กบอดปีเสาร์ตือเลยนี่ยื่นใจเอ็มเล็กบอดปีเสาร์ตือเตะเซียนอันเปียไว้ได้ยื่นทูให้เพียงทัวร์บ้านในสกมายกีก็ยกแคสบอยังตือศักษาใจเลยในประเทศเซียนมาจำนวนนายไว้ยังจีกรมนของสกมุยยังแบบบ้านปุ่งรีตังแก่บ้านยำเมียนแต่บ้านนั่งให้ชมสมอกุลแต่แต่ตัวงทำมนุษย์มันเนี่ยได้ก็จ้องก่อสร้างครูนก่อไอเมียนเพียบไอกระเดยนังเมียนเพียบประชากาตาไอก็ทัวร์ยังไม่ได้ดอมสมเจ้าใหญ่ดอมบ้านสมอกุลเชิญในสมนวนที่ตะลมตะลีไอ้การอยู่ดังบ่อยเยอะก็เวียนเหมือนบานเชี่ยกรุบจุงช่วยก็ไม่ได้วิจิบอดพิสาวในชีวิตได้ยังยกหมดใจกันเล็กนักน้องปัญหานี่ขย่มดำไปชลายชมสมนวนนี่ขย่มเตียนร้องปีดำสมเนียงได้ก่อนเลิกปีมุนหมอกพุทธาดังใบมีนไอกรีบ้านต่อตายมีนอุปนิสัยให้บุกนังวิสนาต่อติดเข้มยกบอกกาบอกสายเนื้อที่นี่มนุษย์เนี่ยดังใบก่อสร้างไอกรีให้มาจากกาคนไอกระดับเลือจูบวิสนาคนไอบ้านเต็มที่อยากไปเว้นให้เบิดตามฉบับระบารถยังหาพอดก่อดอกใบชั้นได้ยังกระทำมนุษย์ในระยะเปลี่ยนดอกผมใบชะน้ำต่างปีโตมอนดอกใบก่อสร้างคลุ้นเอาคลายเตจีนิเตบุกุลขณะยังคลายเตจีนิเตบุกุลยังมีไอกริพีบระบอกคลุ้นขนมการิจอมก็มันได้นี่ก่อนจะตายจีไอกริพีบดาวฉบับหรือก่อนขนมสังคมคลาสขนมปฏิหารเซียนจีบอยงหรือก่อนปฏิมาจำนวนกว่าเอาไอกริพีบปงได้ก็คลายโกนนั่งเหมือนเซอร์ตอนเมียนไอกรีเพียบก็คุมกรงโหดโกนเมียนเรียบปีให้เนื้อปะโตช่วยเอาปะทองโตตื้อเตี้ยดำใบคลายโกนนั่งเหมือนตอนเมียนไอกรีเพียบครูนไอกรุกร้อนมันอาจจะจำชีวิตมันอาจจะมาจากการหรือมาจากการหรือวิสนาครูนไอบานนี่คือยังกระทาอยากเปรียบเวอย่างนี้ใช่ไหมก็มันท้ายยังปีนตะเวนทาตายังเทอมัดดำใบยังก่อสร้างคลุ้นเนี่ยเรายังเตรียมคลุ้นก่อสร้างอย่างมัดดำใบอย่างคลุ้นบานไอกริพิบเนเปได้ฉบับอันยาเรายังเอายังไอกริพิบหรือก่อกรมกรุษาอันยาเรายังมีไอกริพิบตายังเธออย่างมัดดำใบอย่างยืงมีเพียงมัจฉาหนึ่งกระดับอิสนาเราบอกคลุ้นไอบานขย่มมันได้ชูประสายเตะตรงชิมวยจุนจีดชวิสได้ยังกระทาเชียจุนจีดมวยได้กีตายเลือกยกหมดในยีเต้ก็มาได้ยังบานอามสิเพิร์ชันได้ในยีปีจุนจีดชวิสตากอดอบรมโกนจ่ายระบบกอดตามระเบียบหน้าตั้งปีประสบตั้งปีเกิดเมกละโฮตเตอร์ดอลกอดเมียนครูซากอดก่อสร้างสังคมกวาดไอเกรียดกลุ่นไอคือชีวิตบันอบรมโกนตั้งปีตุยมามนุษย์มันเนี้ยตือบันการมองคือตระบันตัวกาวอบรมแต่ดองมันอาจบอกบองเจ้ามันอาจตกเอารูนเนอร์แต่ตามทอมจีดบันเต้คือยังเคยท้าปุ๊กมาได้จิตตุเตอร์คางยืนนี่เอาแต่ลือโกนยมยังแต่ลือเคลียมตำเยอะก้นนั่งเพียบตำเยอะเพียบไอ้นั่งทั่วขมิ้งก่อสร้างเพียบ dependent เมียนกลางงี้ไอ้งี้มาเราบ่ายยำจันเนอะ
គាត់អត់គិតថាគាត់ទៅដាំបាយអាចិនសម្រាប់ហូបទេគឺគាត់ដោយសារគ្រួសារនឹងរៀបចំគាត់ដំណើរជីវិតគាត់តាំងពីតូចផ្ទះមិនស្អាតថាហេតុអីក៏ផ្ទះនឹងមិនស្អាតហេតុអីក៏ខ្ញុំអត់មានឡានជិះហេតុអីក៏ខ្ញុំគ្មានម៉ូតូជិះគាត់ពឹងផ្អែកទៅលើគេគាត់ពឹងដោយសារទំយើពីតូចមកការរៀបចំមិនបានអប់រំកូនឲ្យបានទៅឈ្មោះទៅរកភាពឯករាជ្យទេគឺធ្វើឲ្យកូននឹងវាមានផ្នែកកំណត់មួយគឺពឹងផ្អែកអ្នកដតីជាជាងពឹងផ្អែកខ្លួនឯងនេះគឺជាក្នុងដំណាក់កាលកុមារភាពដែលខ្ញុំគិតថាគ្រួសារទាំងអស់នៅដែលយើងភាពជាអ្នកដឹកនាំនឹងបានបញ្ជ្រាបទៅដល់គ្រួសារដែលជាកសាងភាពជាអ្នកដឹកនាំអញ្ចឹងយើងត្រូវអប់រំកូនយើងតាំងពីតូចមកឲ្យគាត់មានភាពឯករាជ្យម្ចាស់ការតាំងពីតូចមកស្លៀកពាក់ទៅរៀនគួរតែគាត់ស្លៀកពាក់ខោអាវគាត់ទៅរៀនសភៅគាត់រៀនគួរតែគាត់រៀបចំឲ្យបានស្អាតឲ្យបានត្រឹមត្រូវណាពេលវេលារបស់គាត់ឲ្យបានច្បាស់លាស់គាត់មកពីរៀនវិញគ្រូសាស្ត្រត្រូវតែមានវិន័យគាត់មកពីរៀនវិញតើគាត់ត្រូវធ្វើអីធ្វើអីគឺយើងរៀបចំ schedule ពេលវេលាសម្រាប់កូនចៅរបស់យើងតាំងពីនឹងក្នុងដំណាក់កាលកុមារដែលខ្ញុំនឹកឃើញថាគ្រូសាស្ត្រគឺជាកត្តាចម្បងសម្រាប់កសាងឯករាជ្យភាពរៀបចំកសាងឯករាជ្យភាពឲ្យទៅអនាគតគាត់អាចម្ចាស់ការលើជោគវាសនារបស់គាត់បានជោគវាសនាអាដាមសំនៀងនិយាយថាគឺជាការសន្សំទុកអញ្ចឹងបើសន្សំពីទូចមកពុកម្ដាយអប់រំគាត់ពីទូចមកឲ្យគាត់តាំងពីតូចមកឲ្យគាត់ទៅតាមលំអានហ្នឹងគាត់នឹងច្បាស់ជាទៅតាមលំអានហ្នឹងហើយព្រោះជាកំណត់សទេហើយបើបើសិនជាយើងមិនបានអប់រំច្បាស់លាស់ទេវាទៅតាមនេះដោយអាដាមសភៅអាដាមto say ថាមាននរណាមួយកើតមកក្រទាំងអស់គ្នាគឺកើតមកវាសនារបស់យើងមិនមែនកើតមកក្រទេក្រគឺលើការអប់រំយើងពីតូចមកទៅលើខ្លួនយើងនឹងនៅក្នុងដំណាក់កាលទី1ដំណាក់កាលនៅពេលដែលយើងចូលយុវវ័យនៅដំណាក់កាលនេះគឺខ្លួនចាប់ផ្ដើមកសាងខ្លួនឯងមនុស្សម្នាក់ត្រូវតែកសាងគេហៅ confidenceទៅលើខ្លួនឯងមនុស្សម្នាក់ត្រូវកសាងទំនុកចិត្តទៅលើខ្លួនឯងបើមិនសិនជាយើងមិនបានរៀបចំកសាងទំនុកចិត្តទៅលើខ្លួនឯងក្នុងការធ្វើសក្តីសម្រាប់ចិត្តក្នុងការធ្វើការងារឬក៏ក្នុងការជ្រើសរើសយកអ្វីមួយដែលយើងគ្មាន confident នៅក្នុងខ្លួនយើងគឺខ្ញុំថាវានឹងចាស់ឥទ្ធិពលទៅលើឯករាជ្យភាពរបស់យើងអញ្ចឹងមនុស្សដែលមានឯករាជ្យភាពត្រូវមាន confidenceហើយដើម្បីឲ្យ confident របស់យើងនឹងវាកសាងបានសន្សំវិជ្ជាវាសនាវិជ្ជាការសន្សំទុកគឺយើងត្រូវតែ focus មនុស្សត្រូវតែ focus ទៅលើអ្វីមួយដែលខ្លួនចង់បាននេះគឺជាការចាំបាច់ហើយខ្ញុំប្រើពាក្យ focus នេះសំខាន់ហើយកាលមុនពាក្យ focus នឹងគឺគេប្រើមកលើខ្ញុំអតីត chairman របស់ខ្ញុំនឹងប្រើមកលើខ្ញុំyou should focus ហើយគាត់ប្រើពាក្យតែប៉ុណ្ណឹងអញ្ចឹងក៏ប៉ុន្តែដំបូងយើងអត់ដឹងថាហ្នឹង focus វាទៅលើស្អីទេប៉ុន្តែដល់ដើម្បីទៅថ្ងៃក្រោយដើម្បីឲ្យយើងមានសមត្ថភាពមានលទ្ធភាពយើងត្រូវតែ focus ទៅលើអ្វីមួយដែលយើងចង់បានទៅថ្ងៃអនាគតគឺយើងចង់បានភាពម្ចាស់ការគឺយើងចង់បានទៅលើក្តាប់វាសនារបស់ខ្លួនឯងអញ្ចឹងការ focusទី3ដែលខ្ញុំគិតថាវាជាកត្តាមួយដែរគឺការសន្សំរយៈពេលវែងនេះគឺត្រូវការ patience ណាបើមនុស្សមិន patience ទេគឺមិនអាចធ្វើអីបានមនុស្សទាំងអស់អញ្ចឹងប្រពុតបានបដៅយើងហើយក៏មានផ្នែកខាងវិធីសាស្ត្រនៃសង្គមឲ្យយើងទាំងអស់គ្នាហ្នឹង patience នៅក្នុងចិត្តរបស់យើងឲ្យមានចិត្តត្រជាក់ក្នុងការធ្វើអ្វីការងារមួយគឺមិនអាចឆេវឆាវបាននេះមនុស្សកណាឆាវឆាវខឹងខកខឹងខូចខឹងខាតអញ្ចឹងទាំងអស់គ្នាយើងយកការ patience យកមកទុកហើយរឿងដែលមួយដែលអាដាមទេសរនត្រីវិញសេរីវុឌ្ឍមានប្រសាសន៍គឺ hardship ខ្ញុំថាពុកម្ដាយខ្ញុំជឿថាជនជាតិ Jewish ក៏ដោយគាត់ឲ្យកូនចៅរបស់គាត់ហ្នឹង went through hardship ហើយយើងមើលសម័យពីដើមគេថាចិនមកស្រុកខ្មែរទោះបីឪពុកជាថកែក៏ឲ្យកូននឹងទៅរៀនធ្វើការងារអ្វីមួយសិនណាទ
ៅធ្វើការងារជាមួយគេឆ្លងកាត់ hardship hardship នេះគឺ build confidence សម្រាប់ណានៅពេលដែលយើងឆ្លងពេលដែលយើងមានការលំបាកគឺសុទ្ធតែជាបញ្ហាអាបញ្ហានឹងហើយវាជាយើងត្រូវតែដោះស្រាយបើយើងមិនទៅដោះស្រាយគឺយើងអត់ចេញអត់ផុតពីរណ្ដៅនៃបញ្ហាអញ្ចឹងនៅពេលដែលយើងមានបទពិសោធន៍ hardship នឹងមានបទពិសោធន៍ដោះស្រាយបញ្ហាបានច្រើនដោយខ្លួនឯងគឺធ្វើឲ្យយើងនឹងមាន confidence ហើយធ្វើឲ្យយើងនឹងមានឯករាជ្យភាពសម្រាប់ខ្លួនឯងហើយយើងអាចម្ចាស់ការបានទៅលើជោគវាសនាខ្លួនឯងយើងថាយើងគិតថាបើបសិនជាក្នុងកលៈទេសៈនេះយើងត្រូវដោះស្រាយបញ្ហាដោយវិធីនេះក្នុងកលៈទេសៈនេះយើងត្រូវដោះស្រាយបញ្ហាដោយវិធីនេះហើយមួយទៀតដែលអាដាមសំៀងលើកអំបញ្ញមិញនេះគឺទម្លាប់ល្អរបស់មនុស្សដើម្បីកសាងឯករាជ្យភាពរបស់ខ្លួនត្រូវតែមានទម្លាប់ល្អទម្លាប់ល្អយើងពិបាកបញ្ជាក់ថាទម្លាប់ធ្វើអីមួយដែលល្អយើងពិបាកបកស្រាយឲ្យវាមាននៃគ្រប់គ្រាន់និងគ្រប់ដណ្ដប់ហ្នឹងណាតែមនុស្សម្នាក់ៗដឹងខ្លួនថាអ្វីដែលជាទម្លាប់ល្អរបស់ខ្លួនហើយទៅថ្ងៃអនាគតដូចជាទម្លាប់ល្អនៃការធ្វើការងារឲ្យបានច្រើនទម្លាប់ល្អនៃការជួយគ្នានៅក្នុងជួយអ្នកជិតខាងឲ្យមានឯករាជ្យឲ្យមានដំណោះស្រាយនៅបញ្ហាក៏វិជាការកសាងខ្លួនឲ្យកាន់តែមានភាពឯករាជ្យរឹងមាំតទៅទៀតអញ្ចឹងខ្ញុំសូមមានយោបល់តែប៉ុណ្ណេះបាទសូមអរគុណបងប្អូនសំដៀងបានបន្ថែមមួយថាដើម្បីយុវជនត្រូវការកសាងឯករាជ្យភាពរបស់ខ្លួនដើម្បីមានភាពម្ចាស់ការឯក្តាប់លើជោគវាសនារបស់ខ្លួនឲ្យបានពេញលេញនឹងគឺចាប់ផ្ដើមពីខ្លួនឯងចាប់ផ្ដើមពីខ្លួនឯងតែម្ដងហើយអាដាមពេញសរុចស្រីវុតបានមានប្រសាសន៍ថាការងារមួយផ្សេងទៀតដែលយើងគួរតែទៅធ្វើនឹងគឺយុវជនទៅតែចេះសង្កេតហើយមិនមែនសង្កេតឲ្យយកទៅកវាត់ចោលសង្កេតឲ្យយកមកវិភាគទៀតតើត្រូវឬខុសអានឹងដើម្បីយើងកសាងភាពឯករាជ្យរបស់ខ្លួនកាលណាយើងដឹងអ្វីមួយដែលវាជាខុសអ្វីមួយដែលជាវាត្រូវហើយមានសិល្បៈក្នុងការដោះស្រាយទៅលើបញ្ហាដែលកើតមាននឹងកើតមានឡើងឬអាចកើតមានឡើងឬកំពុងកើតមានឡើងដោះស្រាយបានល្អបានទៅជាបញ្ហាខ្លាយទៅជាភាពវិជ្ជមានទៅវិញវាមិនមែនជាបញ្ហាវាខ្លាយទៅជាឱកាសទៅវិញអញ្ចឹងធ្វើឲ្យយើងនឹងមានភាពឯករាជ្យភាពនឹងកាន់តែខ្លាំងឡើងទាំងអស់ហើយខ្ញុំសំណួរទី1ខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងដោយសារខ្ញុំបានឆ្លើយលើកមុនខ្លះហើយសរុបអាដាមលោកប៉ុនសំនៀងហើយនឹងបងស្រីវុតដែលបានបញ្ជាក់បន្ថែមខ្ញុំសូមឯកភាពខ្ញុំថានេះគឺជាការបំពេញបន្ថែមដល់វាមិនគ្រប់ជ្រុងជ្រោយទេតែវាមានភាពទលំទលាជាងមុនក្រាន់បាយជាងមុនហើយយើងឃើញយើងជឿថាមានបងប្អូនខាងក្រៅទៀតគាត់អាចមានយោបល់បន្ថែមទៀតទៅលើឯករាជ្យភាពនេះកំតែក្រុមយើងទាំង3នាក់គិតថាប៉ុណ្ណឹងបងចូលគ្នាបាទកំតែនៅភាករឿងមួយទៀតថាតើភាគីណាខ្លះដែលគួរតែចូលរួមដើម្បីកសាងជួយគ្នាកសាងឯករាជ្យភាពឲ្យយុវជនចំនួនថ្មីរបស់យើងនេះនាំសំនៀងថាមានភាគ2កំតែខ្ញុំសុំទោសខ្ញុំសុំថែមមួយទៀតខ្ញុំថា3 3គឺខ្ញុំបកស្រាយទី3ដែលបន្ថែមនោះគឺគ្រួសារព្រោះមុននឹងដល់ខ្លួនយើងគឺខ្លួនយើងកត្តាសំខាន់ណាស់ក៏ប៉ុន្តែគ្រួសារគឺជា foundation ជា basement ដែលសម្រាប់នេះអាដាមបេងសរុយវត្តបានបញ្ជាក់ឲ្យថាមិនមែនអប់រំធម្មតាគឺផាត់ពួតតែម្ដងធ្វើឲ្យក្មេងហ្នឹងគេហៅ molding គាត់យើងចង់បានគាត់ជ្រុងរបៀបម៉េចគាត់ទៅរបៀបម៉េចហើយការគ្រួសារគ្រប់គ្រងកូនទារកដែលទៅបង្កើតដែលជាអនាគតយុវជនដែលទៀមទាឯករាជ្យភាពហើយចង់បានម្ចាស់ការចង់បានវាសនារបស់ខ្លួនគ្រួសារហ្នឹងត្រូវតែមូលកូនហ្នឹងតាំងពីទូទៅតាំងពីកើតជាទារកតើតាំងឲ្យគាត់មានសុខភាពល្អឲ្យគាត់មានទទួលការអប់រំបានច្បាស់លាស់ឲ្យគាត់មានទម្លាប់ល្អក្នុងការធ្វើការងារផ្ដល់
จำนาวคลาควอดดอกสไลจำนาวนั่งเหมือนจำนาวเรียนในศาลาควอดติงมอนลุมอนไอ้เจ้คือยังจำนาวระบายยังนั่งคือจำนาวในชีวิตควอดดอกสไลในชีวิตขยำบางเอาไอ้กอนสไลทัวร์สายเหมือนตุ้ยตุ้ยในเปรย์ควอดอายุดอกมวยชั้นดอกปีชั้นควอดไปจบศาลาปฐมศึกษาเต้ขยำขยำทัวร์ไอ้ควอดทัวร์สายเหมือนกลางเยี่ยมจำนวนអូយខ្ញុំអ្នករុស៊ីខ្ញុំចង់ឲ្យគាត់ធ្វើ assignment អ្នករុស៊ីតាមពិតទៅកូនស្រីខ្ញុំនេះលក់ online មុនគេគាត់តែចាប់ដើមលក់ online ហ្នឹងមុនគេហើយក៏តែ stress ពេកខ្ញុំចាំច្បាស់កាលនោះខ្ញុំនៅ London ពាក់កណ្ដាលអាទិត្យគាត់ call គាត់យំទៅខ្ញុំគាត់ថា100ដែលប៉ាឲ្យខ្ញុំហ្នឹងខាតអស់ហើយហើយ stress ណាស់កូនកូនឈប់ហើយពួកអីលុយ100ហ្នឹងកូនសុំទោសខាតហើយហើយអីបានខាតបណ្ដាគាត់ចង់លក់ឲ្យគេទុកចិត្តគាត់គាត់សន្យាឲ្យគាត់គាត់ថាបើគាត់មិនអាច delivery on time ទេមាន penalty ឲ្យគាត់ចឹងគាត់ផ្ដាល់គាត់ផ្ដាល់ award ឲ្យគេ penalty គាត់សុំឈប់តែម្ដងហើយការនោះគាត់ដូចជានៅក្នុងឆ្នាំ2014 13 14ដែលគេ online មិនទាន់លក់ហ្នឹងកូនស្រីខ្ញុំមានកំណត់លក់នៅនឹងហើយគាត់រៀនពី logistics អីអាយុ11ឆ្នាំហ៎បាទអញ្ចឹងនៅក្នុងគ្រួសារហ្នឹងគឺសំខាន់មួយដែលយើងដំបូងដែលយើងទៅរកដែលគាត់មិនទាន់មានស្មារតីខ្លួនឯងបានគឺគ្រួសារហ្នឹងរៀបចំស្មារតីមូលស្មារតីរបស់គាត់ចាក់ជាពុំឲ្យគាត់ដើម្បីឲ្យគាត់ហ្នឹងដើរទៅក្នុងផ្លូវល្អហើយកាលណាគាត់មានស្មារតីពីទូចខ្លាំងហើយនៅពេលដែលខ្លួនគាត់តែម្ដងគាត់បាន best រឹងមាំហើយគាត់មានគ្រឹះល្អហើយអញ្ចឹងខ្លួនគាត់ខ្លួនឯងហ្នឹងគឺជាកត្តាសំខាន់បំផុតតែម្ដងនៅពេលដែលយើងកសាង base ហើយគឺការបដោះឡើងថែមទៀតគឺខ្លួនឯងអាដាមសំនៀងមានប្រសាសន៍ច្បាស់លាស់គឺអំពីខ្លួនឯងគឺជាកត្តាសំខាន់បំផុតកុំឲ្យទៅខ្ញុំឲ្យតម្លៃអបមាថាខ្លួនឯងបុកនឹងសង្គមឥឡូវខ្ញុំថាគ្រួសារបុកខ្លួនឯងបុកសង្គមយើងឲ្យ10បន្ទុកគ្រួសារប្រហែលជាចាប់ផ្ដើម3ខ្លួនឯងអាច5សង្គម2ហើយខ្លួនឯងជាកត្តាសំខាន់ណាស់ក្នុងការកសាងឯករាជ្យភាពដើម្បីម្ចាស់ព្រោះអីទៅថ្ងៃក្រោយទៅឪពុកម្ដាយมันអាចរស់នៅចិញ្ចឹមអប់រំយើងអស់មួយជីវិតរហូតដល់យើងនេះទេព្រោះអីគាត់មានគាត់កាត់ចាស់ឈឺស្លាប់ដូចតែយើងដែរអញ្ចឹងបើប៉ះសិនជាយើងខ្លួនយើងនៅតែគ្មានគោលដៅច្បាស់លាស់ដែលអាដាមបងស្រីវុឌ្ឍមានប្រសាសន៍មិញអំពី objective តើខ្លួនឯងចង់បានអីទៅណាមកណាហើយពាក្យហ្នឹងគឺលោកតាឆេងផុនគាត់តែងតែនិយាយគាត់ប្រាប់យុវជនថាឯងជានរណាហើយទៅណាហើយមកពីណាលោកតាឆេងផុនហ្នឹងកាលពីសម័យខ្ញុំរៀននៅសម័យរដ្ឋកម្ពុជាឬសាធារណរដ្ឋប្រជាមានិតហ្នឹងពេលហ្នឹងខ្ញុំបានបុកហើយគេតែងតែអញ្ជើញគាត់ជាវាគ្មិនដើម្បីផ្ដាល់ជាកតិដល់យុវជនដើម្បីកុំឲ្យភ្លេចខ្លួនគាត់ថាឯងជានរណាទៅណាមកណាហើយចង់បានអីនេះដែលយុវជនខ្លួនឯងហ្នឹងទៅសួរថាឯងជានរណាហើយចង់ទៅណាហើយឯងនឹងមកពីណាប្រភពដើមរបស់យើងពីណាហើយយើងចង់បានអីវាជា goal វាជា objective ដែលយើងត្រូវតែសិក្សាអញ្ចឹងកាលណាយើងនិយាយពីសង្គមវាតែងមាន2វាមានសភាវៈអាក្រក់និងសភាវៈល្អហើយយុវជនខ្លួនឯងហ្នឹងកុំនិយាយថាពីសង្គមមកពីសង្គមហើយយើងខ្លួនឯងទៅសេពគប់តាសភាវៈអាក្រក់សភាវៈអាក្រក់ប្រៀបបាននឹងស្ករអញ្ចឹងផ្អែមញ៉ាំទៅឆ្ងាញ់តែថ្ងៃក្រោយទៅកើតទឹកនោមផ្អែមជំងឺរាប់រយប្រភេទចេញមកពីស្ករបាទអញ្ចឹងយើងទៅរកសភាវៈល្អនៅក្នុងសភាវៈល្អហ្នឹងយើងនិយាយពីអីនិយាយពីការសិក្សាកណ្ដាលនិយាយពីសង្គមនិយាយការសិក្សានិយាយពីវប្បធម៌និយាយពីសាសនានិយាយពីនិតិច្បាប់និយាយពីនយោបាយហើយនិយាយពីមនុស្សអញ្ចឹងយើងទាំងអស់គ្នានេះ
ទាំងអស់គ្នាសង្គមយើងឆ្លើយថាសង្គមជាកត្តាមួយតើសង្គមរបៀបណាយើងកុំយកសង្គមអាសភាវៈអាក្រក់យកមកដាក់នៅខ្លួនឯងហើយយើងមិនអាចបដិបដាភាពឯករាជ្យឆៃថ្ងៃក្រោយទៅម្ចាស់ការខ្លួនឯងទេចំណាទៅសភាវៈអាក្រក់ហើយគឺវាបាត់បង់ហើយហើយអាដាមវិញសរវុយអាដាមសរិវុតបងសរិវុតសំទោសចូលឡើងមានប្រសាសន៍អំពីពេលវេលាពេលវេលានេះខ្ញុំបានជួបពាណិជ្ជករចិនមួយគាត់និយាយថាចិនសម័យ digital នេះអាចធ្វើអ្វីបានទាំងអស់លើកលែងតែមួយទេគឺពេលវេលាគាត់អាចឆ្នៃបានពេលវេលាតាមមួយថ្ងៃ24ម៉ោងគឺ24ម៉ោងគាត់អត់មានសមតាមួយវិនាទីក៏អត់បានដែរគឺសមអត់បានហ្មងគឺយ៉ាងពេលវេលាបើបើសិនយើងជាយុវជនចង់បានឯករាជ្យភាពចង់បានម្ចាស់ការលើខ្លួនឯងហើយយើងដុតពេលវេលាចោលពេលវេលានឹងគឺសំខាន់បំផុតគឺយើងមិនអាចរកអនាគតរកឯករាជ្យហើយវាសនារបស់យើងដែលយើងសន្សំនេះគឺពេលមួយចំនួនគឺធ្លាក់នៅក្នុងពួកល្បាតទៅហើយវាមិនមែនជាពេលវេលាដែលយើងនេះគឺយើងសន្សំឲ្យបាននេះណាពួកមនុស្សអាយុខ្លី8 10ឆ្នាំវែងមែនប្រមាណមិនវែងទេយើងគិតថា8 10ឆ្នាំវាច្រើនតែមិនវែងទេគឺសម្រាប់តែថ្មីបើកថ្មីដើកដល់ហើយនៅពេលនោះយើងចាប់ផ្ដើមខ្លាចទៅជានិតិបុគ្គលច្បាប់រដ្ឋបកគោលឲ្យយើងមានឯករាជ្យភាពតើយើងម្ចាស់ការខ្លួនឯងបាននៅហើយយើងវាសនាយើងនឹងយ៉ាងម៉េចទៅវិញអញ្ចឹងបូកសរុបមកខ្ញុំថាកតា3ភាគទី3គឺភាគទីគ្រួសារដែលខ្ញុំឲ្យថា 30% ខ្លួនឯង 50% ហើយសង្គម 20% ហើយកុំអ្វីអ្វីទាំងអស់បន្ទោសទៅលើសង្គមហើយសង្គមវាមាន colorful វាមានពណ៌គ្រប់ប្រភេទចម្រុះពណ៌ហើយយើងទៅរើសតែអ្វីដែលល្អអាក្រក់យើងមកដាក់ខ្លួនហើយយើងបន្ទោសទៅសង្គមគឺក៏ខ្ញុំមិនឯកភាពដែរព្រោះសង្គមដូចបូនសំនៀងនិយាយថាសាសនាសំខាន់ណាស់ហើយបើបសិនជាយើងចង់បានឯករាជ្យភាពហើយយើងស្ដាប់ការព្រៀនប្រដៅរបស់សាសនាដែលយើងគោរពសាសនាណាក៏ដោយក៏ធ្វើឲ្យយើងមានឯករាជ្យភាពដែរបាទបាទសំណួរទី2សួរថាតើធ្វើដោយម្ដេចដើម្បីឲ្យមនុស្សយើងម្នាក់ម្នាក់អាចធ្វើអ្វីដែលខ្លួនចង់ដើម្បីសម្រេចនៅអ្វីដែលខ្លួនប្រាថ្នាខ្ញុំសូមអេដាមយកចំរានរិទ្ធអាចអញ្ជើញបានមុនអត់សូមអរគុណខ្ញុំសូមផ្ដល់ជាមតិខ្លះខ្លះហើយវាគ្មិនទាំងពីរទៀតដែលអាចចូលរួមបន្តតទៀតចំពោះសំណួរទី1ថាតើយើងធ្វើម៉េចដើម្បីជំនះភាពរារាំងរបស់គ្រួសារដែលយើងមិនអាចឲ្យយើងទៅមានភាពឯករាជ្យបានគ្រួសារទី1ទី2សង្គមកាលណាគាត់និយាយពីសង្គមគាត់ចង់និយាយពីវប្បធម៌ហើយជាវប្បធម៌របស់អាស៊ីនេះតាមមើលកូនតាំងពីកូននឹងទៅកើតទៅយើតាំងកើតរហូតដល់កូននឹងមានចៅក៏ទៅមើលចៅឲ្យកូននឹងតទៀតប្រហែលជាសម្ដៅទៅលើអញ្ចឹងហើយព្រោះចំនួននេះមានភាពទលំទលាយខ្ញុំថាគ្រួសារតាមពិតទៅគាត់មិនមែនចង់តាមយើងរហូតនឹងទេគាត់ចង់ផ្ដល់ឯករាជ្យភាពដល់យើងណាប៉ុន្តែដោយសារគ្រួសាររបស់យើងនេះគាត់ប្របានមើលឃើញថាយើងនឹងអាចម្ចាស់ការហើយយើងអាចសម្រេចវាសនារបស់ខ្លួនបានដោយសារគាត់យល់ឃើញថាការសន្សំទុកចរិយាដែលយើងសន្សំទុកឬអំពើដែលយើងសន្សំទុកឬចំណេះវិជ្ជាដែលយើងសន្សំទុកឬក៏ទ្រព្យដែលយើងសន្សំទុកពីមុនមកនោះมันអាចធ្វើឲ្យខ្លួនយើងនឹងคล้ายទៅជាក្តាប់វាសនាខ្លួនឯងបានអញ្ចឹងគ្រួសារមាន interference ពីពុកម្ដាយយើងសម្ដៅពីពុកម្ដាយឬក៏ពីបងប្អូនដែលធ្វើថាំងទៅមិនទាន់រួចទេទៅធ្វើចេះចេះតាមយើងវិញពាក្យមួយចាស់ចាស់គាត់និយាយថាសំទោសខ្ញុំប្រើពាក្យនេះថាឯង symbol ស៊ីបាយតិចជាងអញ symbol លោកចង់មានគ្រួសារហ្នឹងចង់និយាយថាពុកម្ដាយហ្នឹងមានបទពិសោធន៍ច្រើនអញ្ចឹងគាត់មើលឃើញថាយើងហ្នឹងមិនអាចក្តាប់វាសនារបស់ខ្លួនបានទេ
ើចឹងហើយគាត់ចង់តែមានការជ្រៀតជ្រែករារាំងយើងមិនឲ្យយើងនឹងកសាងឯករាជ្យភាពបានដោយសារគាត់ខ្លាចដំណក់ឈាមរបស់គាត់មួយដំណក់នេះវាមិនបានជោគជ័យមិនអាចជោគជ័យបានដូចអ្វីដែលគាត់ប្រកបថាអញ្ចឹងតែងតែមានការរារាំងពីគាត់ហើយពីសង្គមសំដៅទៅលើវប្បធម៌របស់អាស៊ីដែលគ្រួសារគឺសំខាន់ដែលយើងគិតថានៅអឺរ៉ុបយើងមានរហូតដល់ជាទួតជាលាមានស្អីតទៀតទៅពាក្យហ្នឹងទៅបូកមកវាខ្លាចទៅជាសង្គមអញ្ចឹងវាចង្កោមគ្រួសារហ្នឹងវាធំក៏ជាផ្នែកមួយនៃការរារាំងមិនឲ្យមនុស្សសមាជិកម្នាក់ដែលឯករាជ្យបានដែរឯករាជ្យនៅទីនេះគឺឯករាជ្យម្ចាស់ការទៅលើវាសនាខ្លួនឯងមិនមែនឯករាជ្យទៅស្អីទេគឺឯករាជ្យហើយនឹងមានភាពម្ចាស់ការលើជោគវាសនារបស់ខ្លួនអញ្ចឹងនេះខ្ញុំនិយាយថាប្រហែលជាគាត់ទាំងពីរគឺអង្គទាំងពីរអង្គគ្រួសារនិងអង្គសង្គមដែលយើងនិយាយនៅវប្បធម៌ហ្នឹងបើនិយាយសង្គមវាមានការលំបាកតែអង្គគ្រួសារហ្នឹងគឺគាត់យល់ឃើញថាយើងមិនទាន់ឯករាជ្យគ្រប់គ្រាន់បានជាគាត់នៅតែរារាំងយើងថាមិនអាចឈរជើងពីរដោយខ្លួនឯងបានក្រោយជើងពីរមកមានអំរែកដាក់ទៀតហើយមានសំពាយដាក់ទៀតមានពីមុខផងមានពីក្រោយផងមានស្ពាយផងមានអុកផងមានទាញផងគឺទៅរួចទេគាត់ចង់ជួយចែកអំឡែកយើងគាត់អត់ចង់ផ្ដល់ឯករាជ្យភាពឲ្យយើងទេក៏ប៉ុន្តែកត្តាដែលយើងអាចជំនះបានគឺយើងបង្ហាញថាយើងឯករាជ្យយើងមានឯករាជ្យខ្លួនយើងមានសមត្ថភាពគ្រប់គ្រាន់យើងមានចំណេះដឹងគ្រប់គ្រាន់យើងមានទេពកោសល្យគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហាយើងអាចរកកសាងហិរញ្ញវត្ថុសម្រាប់ខ្លួនយើងនិងក្រុមគ្រួសារយើងបានយើងដឹងអ្វីដែលជាសភាវៈល្អអ្វីដែលជាសភាវៈអាក្រក់នេះគឺជាបង្ហាញឲ្យគាត់ឃើញច្បាស់អញ្ចឹងខ្ញុំជឿថាយើងអាចជំនះបានគាត់នឹងផ្ដល់ឯករាជ្យឲ្យយើងបានគឺកត្តាខ្លួនយើងដែលអាដាមសំនៀងដែលនេះនឹងគឺត្រូវតែចេញហ្មងយើងត្រូវតែចេញឈរឲ្យច្បាស់ឈរឲ្យមាំរឹងមាំដោយអាដាមបងវិញស្រីវុឌ្ឍមានប្រសាសន៍ថាកំរេតាមខ្យល់បក់មកពីត្បូងងាកទៅជើងខ្យល់បក់ពីជើងងាកមកត្បូងបក់ចុះបក់ឡើងយើងត្រួយផងមិនតាន់រឹងមោះមកបាក់មកកណាត់បាត់នឹងដែលយើងនេះគឺយើងកំរេតាមខ្យល់រឹងកសាងឯករាជ្យខ្លួនឯងឲ្យរឹងមាំឥឡូវយើងជជែកថាដើម្បីជំនះអាបញ្ហាហ្នឹងគឺតើយើងត្រូវតែមានឯករាជ្យភាពរបស់យើងរឹងមាំដែលឯករាជ្យភាពដែលយើងនិយាយនៅទីនេះទាំងហេរ៉ាញ់វត្ថុទាំងស្មារតីទាំងការបញ្ចេញមតិរបស់យើងទាំងទំនាក់ទំនងរបស់យើងឯករាជ្យនេះមាន4ដែលយើងកត្តាសំខាន់ណាស្មារតីហេរ៉ាញ់វត្ថុការបញ្ចេញមតិគឺការគិតគូរដល់ខ្លួនឯងការនិយាយដល់ខ្លួនឯងនិងទំនាក់ទំនងរបស់យើងគឺយើង4នេះយើងធ្វើបានគឺយើងអាចជំនះបញ្ហានឹងបានហើយបញ្ហាជំនះបញ្ហាសង្គមអាសង្គមយើងនេះកសាងរាប់ពាន់ឆ្នាំមកវាទម្លាប់យើងវាទៅអញ្ចឹងវប្បធម៌យើងវាអញ្ចឹងយើងពិបាកជំនះខ្ញុំជឿថាទៅថ្ងៃក្រោយ2 3ជំនាន់ទៅយើងវាវប្បធម៌នឹងវាសាបសូន្យទៅកាលណាវាមិនសាបសូន្យវាខ្សោយបន្តិចទៅហើយដោយសារការអភិវឌ្ឍវាខ្លាំងអញ្ចឹងវប្បធម៌វាអាចចុះខ្សោយបន្តិចអានេះជាកត្តាលូតលាស់ផ្ទុយគ្នាថាណាសេដ្ឋកិច្ចរឹងមាំទៅបបធោះយើងខ្សោយបន្តិចយើងត្រូវ sacrifice ណាមួយបាទមនុស្សអាចធ្វើអ្វីដែលខ្លួនឯងចង់បានគឺមនុស្សដែលមានសមត្ថភាពគ្រប់គ្រាន់មានសមត្ថភាពមានទេពកោសលមានចក្រយាធរចក្រយាសម្បត្តិគ្រប់គ្រាន់គឺយើងអាចចង់ធ្វើអ្វីឲ្យសម្រេចវាសនារបស់យើងបានកាលណាយើងខ្វះសមត្ថភាពយើងខ្វះលទ្ធភាពយើងខ្វះចរិយាធម៌យើងខ្វះចំណេះដឹងផ្សេងទៀតគឺយើងមិនអាចធ្វើអ្វីដែលខ្លួនឯងប្រាថ្នាបានទេហើយរួមទាំងហេរ៉ាញ់វត្ថុមួយទៀតដែលយើងគិតថាវាជាកត្តាសំខាន់មួយនៃជីវិតរបស់មនុស្សប្រាក់បោះពុំដោយមនុស្សក៏ប៉ុន្តែជាកដាស់បោះពុំដោយមនុស្សតែមនុស្សឲ្យតម្លៃវាជាកត្តាហេរ៉ាញ់វត្ថុមួយដែលយើងគិតថា
យើងបើប្រសិនជាយើងមានកតាទាំង5នេះបូកបញ្ចូលគ្នាគឺយើងអាចសម្រេចបំរងបំណងកថារបស់យើងបានហើយហើយ complete ថាទាំងអស់នេះក៏ទៅតែមានការជួយគ្រប់គ្រងពីអ្នកនៅជំនាញយើងដែរគឺមានការគ្រប់គ្រងជាអ្នកនៅជំនាញយើងមួយទៀតបន្តិចទៀតទៅខ្ញុំចង់និយាយបែងចែកមួយទៀតថាមនុស្សកាលណាឯករាជ្យមនុស្សម្នាក់ម្នាក់ឯករាជ្យហើយដើម្បីឲ្យប្រទេសជាតិឬក៏សង្គមមួយបានឯករាជ្យដែរតែមនុស្សឯករាជ្យទាំងអស់ហ្នឹងត្រូវតែទៅតែ dependent គ្នាទៅវិញទៅមកវាត្រូវមានចំណងតាក់ទងគ្នាទៅវិញទៅមកដើម្បីឲ្យសង្គមហ្នឹងវាឯករាជ្យឬក៏ប្រទេសហ្នឹងឯករាជ្យកាន់តែខ្លាំងគឺយើងមិននេះតែយើងកណានិយាយពីសង្គមនិយាយពីប្រទេសជាតិគឺនិយាយពីចំណងតាក់ទងនៃកោសិកាកោសិកាយើងខ្លាំងយើងមានប្រស័យតាក់ទងគ្នាចងគ្នាស្អិតរមួតធ្វើឲ្យរូបរាងកាយយើងដែលជាប្រទេសជាតិហ្នឹងវាកាន់តែខ្លាំងឡើងបាទសូមអស់យោបល់តាប៉ុនេះសូមអរគុណតែថ្ងៃនេះយើងបានចូលរួមចែកចម្លែកអ្វីដែលយើងជាបទពិសោធន៍របស់យើងមួយចំនួនយកទៅឲ្យបងប្អូនដែលចូលរួមស្ដាប់នៅថ្ងៃនេះឬក៏នៅថ្ងៃក្រោយក៏អាចមើលជា YouTube អីទៅវាអាចមាន notion ខ្លះសម្រាប់ធ្វើដំណើរនៃការកសាងឯករាជ្យភាពម្ចាស់ភាពជាម្ចាស់ការនិងលើវាសនាខ្លួនឯងការសរសេរឯករាជ្យភាពភាពជាម្ចាស់ការលើវាសនាខ្លួនឯងក៏ដូចជាការនិយាយគឺស្រួលការបកស្រាយនៅទីនេះគឺអាចស្រួលយើងស្រួលយើងអាចមើលសភៅច្រើនយើងអាចដឹងក៏ប៉ុន្តែចំពោះការអនុវត្តជាក់ស្ដែងដើម្បីឲ្យខ្លួនយើងធ្វើនឹងគឺមានការលំបាកហើយយើងត្រូវតែចាប់ផ្ដើមដូចជានៅទីនេះថាដំណើររាប់ពាន់យូរត្រូវចាប់ផ្ដើមជាជំហានទី1អញ្ចឹងការកសាងឯករាជ្យភាពរបស់យើងវាមានរយៈពេលវែងឆ្ងាយតែបើយើងមិនបោះជំហានទី1ទេគឺយើងមិនអាចបានឯករាជ្យភាពយើងមិនអាចធ្វើម្ចាស់ការលើវាសនារបស់ខ្លួនបានទេហើយអានេះគឺជាតម្លៃខ្ញុំសូមប្រើពាក្យនេះដែលបងស្រីវត្តគាត់ប្រើគឺជាតម្លៃរបស់មនុស្សមានតម្លៃខ្លាំងកាលណាអ្នកឯងមានឯករាជ្យអ្នកឯងម្ចាស់ការទៅលើវាសនារបស់អ្នកឯងបានគឺគេឲ្យតម្លៃយើងខ្លាំងណាស់មនុស្សនោះព្រះគេឲ្យតម្លៃយើងខ្លាំងណាស់យើងបានកសាងតម្លៃសម្រាប់ខ្លួនយើងហើយគ្រប់គ្នាបើធ្វើអញ្ចឹងទៅយើងកសាងតម្លៃទៅឲ្យសង្គមយើងហើយយើងប្រស្រ័យតាក់ទងគ្នាដូចថ្ងៃនេះទៅយើងនឹងកសាងប្រទេសជាតិមួយដ៏រឹងមាំសង្គមជាតិមួយដ៏រឹងមាំអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញថាសាររបស់ខ្ញុំនៅថ្ងៃនេះគឺយើងត្រូវតែចាប់ផ្ដើមធ្វើដើម្បីឯករាជ្យភាពរបស់យើងដើម្បីម្ចាស់ការទៅលើជោគវាសនារបស់យើងការធ្វើការងារយើងត្រូវចាប់ផ្ដើមតែម្ដងគុំស្ដាប់ហើយមិនបានអនុវត្តហើយយើងនឹងដដែលយើងមិនមានឯករាជ្យភាពយើងមិនអាចម្ចាស់ការទៅលើវាសនារបស់ខ្លួនបានបាទសូមអរគុណ